គណៈក្តៅមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃនិងស្រាវជ្រាវជាន់ខ្ពស់បរតកម្មបទចម្រៀងថ្មីរបស់មាសសុខសភាសវកុមប្រិមត្តវលមកកាន់នាទីព័ត៌មានជាតិនិងអន្តរជាតិពីកាញូរាជធានីភ្នំពេញមន្ត្រីជាន់ខ្ពស់មួយរូបនៅក្រសួងមហាផ្ទៃនិងអ្នកស្រាវជ្រាវមួយរូបនៅរាជបណ្ឌិតសភាកម្ពុជា បានប្រតិកម្មជាខ្លាំងទៅលើបទចម្រៀងថ្មីមួយបទមានចំណងជើងថាមរណភាពស្វាមីជ័យវរ្ម័នទី7ដំបងប្អូនបានប្រតិកម្មជាខ្លាំងទៅលើបទចម្រៀងមួយបទនេះដែលបទចម្រៀងមួយបទនេះបកស្រាយដោយតារាចម្រៀងជួមុខនៅកម្ពុជាគឺអ្នកនាងមាសសុខសភាតារាចម្រៀងស្រីដែលមានទឹកដមសម្លេងផ្អែមស្រទន់ បានបង្ហោះវីដេអូចម្រៀងមួយមានចំណងជើងថាមរណភាពព្រះស្វាមីជ័យវរ្ម័នទី7អមដោយសារអះអាងថាបទចម្រៀងមួយនេះដែរជាការសំណូមពរសូមរបស់លោកតាបាទសកសភ្នំត្បែងរៀបរាប់ពីប្រវត្តិនៃការសោយទីវង្គត់ដ៏សែនកំសត់របស់ព្រះបាទជ័យវរ្ម័នទី7និងជាការរំលឹកដឹងគុណរបស់ទ្រង់ដែលបានលះបង់និងខិតខំថែរក្សាទឹកដីមហានគរ ក្នុងនាមយើងជាកូនខ្មែរគ្រប់អង្គសូមប្រសិទ្ធិពរជ័យសូមទ្រង់ទទួលបាននៅព្រះសុខភាពជាង100,000ព្រះវស្សានិងជោគជ័យគ្រប់ភារកិច្ចឈ្នះអស់មាសត្រែងយ៉ាងណាទៅមិញនៅរសៀលថ្ងៃទី4ខែមិថុនាឆ្នាំ2023លោកហ៊ុយវណ្ណៈរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធាន សហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាសសកបានបញ្ចេញប្រតិកម្មខ្លាំងៗដោយរូបលោកបានសុំឲ្យអ្នកចម្រៀងមានសុខសភាលុបបទចម្រៀងមរណភាពស្វាមីជ័យវរ្ម័នទី7ចោលទៅព្រោះវាធ្វើឲ្យប៉ះពាល់ដល់ប្រវត្តិសាស្ត្រលោកហ៊ុយវណ្ណៈបានសរសេរសារលើបណ្ដាញសង្គម Facebook ផ្លូវការរបស់លោកថាបទចម្រៀងមរណភាពស្វាមីជ័យវរ្ម័នទី7ធ្វើឲ្យខ្ញុំភ្ញាក់ខ្លួននិងតក់ស្លុតខ្លាំង ខ្ញុំក៏ជាអ្នកអសរសាសនិងជាអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរមួយរូបដែរប៉ុន្តែមិនធ្លាប់ប្រទះឃើញឯកសារស្ដីពីការសោយទីវង្គត់របស់ព្រះបាទជ័យវរ្ម័នទី7ដែលជាមហាក្សត្រខ្មែរដ៏ល្បីល្បាញនិងជាទីគោរពរបស់ខ្មែរយើងដូចបានរៀបរាប់ក្នុងខ្លឹមសារបទចម្រៀងនេះទីនេះជាការបញ្ជាក់របស់លោកហ៊ុយវណ្ណៈលោកបានបន្តទៀតថាខ្ញុំមិនបរិយាយទៅឆ្ងាយទេប៉ុន្តែខ្ញុំមេត្តា បាទប៉ុន្តែសូមមេត្តាកុំបំផ្លាញប្រវត្តិសាស្ត្រនិងដួងប្រលឹងខ្មែរខ្លួនឯងបាទអាចសូមលុបវីដេអូនេះចោលទៅលោករដ្ឋលេខាធិការក្រសួងមហាផ្ទៃបន្តទៀតថាការតែងនិពន្ធនេះខុសចាប់តាំងពីការប្រើពាក្យពេចន៍ឡើងទៅខ្ញុំនិយាយទៅដល់សច្ចភាពខ្លឹមសារប្រវត្តិសាស្ត្រពាក្យមរណភាពគេមិនប្រើចំពោះព្រះមហាក្សត្រទេខ្ញុំមិនចាត់ទុកថា ប្អូនស្រីដែលជាអ្នកចម្រៀងមានចេតនាក្រណាមួយនោះទីប៉ុន្តែតាមរយៈវណ្ណកម្មនេះបង្ហាញថាក្រុមផលិតទាំងមូលនៅខ្ចីសេចក្តីនិងខ្វះភាពគ្រប់ច្រងជ្រោយជាថ្មីម្ដងទៀតខ្ញុំមិនគ្រប់គ្រងការយកប្រលឹងជាតិយើងទៅលេងសោកបែបនេះទីគូលោកចៅទៅហើយលុបឲ្យបានលឿនគ្មាននរណាបំផ្លាញប្រលឹងខ្មែរក្រៅតែពីខ្មែរខ្លួនឯងនោះទេ ជាមួយនឹងការបង្ហោះសារប្រតិកម្មខាងលើយើងបានឃើញលោកបណ្ឌិតកិនភីប្រធានវិទ្យាស្ថានតំណាក់តំណងអន្តរជាតិនៃរាជបណ្ឌិតសភាក៏បានសម្ដែងនៅប្រតិកម្មលើបទចម្រៀងនេះផងដែរលោកបណ្ឌិតកិនភីដែលជាអ្នកស្រាវជ្រាវជាន់ខ្ពស់ពិសេសនៃវិទ្យាស្ថានជាតិសម្រាប់ការសិក្សាសកលនៃបណ្ឌិតសភាវិទ្យាសាស្ត្រសង្គមចិននិងជាសមាជិកក្រុមប្រឹក្សាជាតិភាសាខ្មែរផងដែរនោះបានសរសេរថារូបលោក សូមចោទជាសំណួរចំពោះឃ្លាមួយចំនួននៃបទចម្រៀងដែលមានបញ្ហាដូចជាកម្មពីតើព្រះបាទជ័យវរ្ម័នទី7បានសាងកម្មពីអ្វីជាមួយអ្នកណាពីព្រោះតែសាសនាតើចំនួនសាសនាកើតឡើងដោយរបៀបណានរណានៅពីក្រោយចំនួននោះលោកបណ្ឌិតកិនភីបានបន្តថាចំណុចទី3នៃឃ្លាបទចម្រៀងដែលមានបញ្ហាដែរនោះគឺឃ្លាដែលលើកឡើងថា ខុបខិតសម្រាប់ឈាមឯងចំណុចនេះលោកបណ្ឌិតកិនភីចោទជាសំណួរថាតើនរណាខុបខិតជាមួយនរណាយោងតាមឯកសារមួយណាមានភស្តុតាងបញ្ជាក់ទេសម្រាប់ឃ្លាបន្ទាប់នៃបទចម្រៀងផង
បាទចម្រៀងលើកឡើងថាចូលដៃស្រ្តីលោកបណ្ឌិតកិនភីក៏ចោទជាសំណួរថាតើនរណាចូលដៃស្រ្តីស្រ្តីនោះជានរណាយោងឯកសារណាភ័ស្តុតាងបញ្ជាក់ចំណុចមួយទៀតដែលបានចម្រៀងគឺត្រង់ឃ្លាថាចាប់បងបាទអាខ្លួនឯងបូជាព្រះកាយលោកបណ្ឌិតកិនភីក៏លើកជាសំណួរថានរណាជាអ្នកចាប់ មានឯកសារណាសរសេរដូចនេះលោកបណ្ឌិតកិនភីបានបន្ថែមថាសរុបទៅបទចម្រៀងនេះមានបញ្ហាច្រើនពាក់ព័ន្ធរឿងរ៉ាវប្រវត្តិសាស្ត្រគួរតែពិនិត្យខ្លឹមសារឡើងវិញជាវាងការបង្កើតភាពមិនច្បាស់លាស់នៃប្រវត្តិសាស្ត្រខ្លួនឯងជាមួយគ្នានោះដែរក៏មានមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនលើកលោកបានបញ្ចេញទស្សនៈស្រដៀងគ្នានេះផងដែរគួរលោកបទចម្រៀងនេះចោលទៅ រួមគ្នាសិលាចារឹករឺឯកសារយោងណាអាចបញ្ជាក់ពីការសោយទីវង្គត់របស់ទ្រង់ទីសូមកុំយកការស្រមើស្រមៃរបស់អ្នកនិពន្ធធ្វើឲ្យខុសប្រវត្តិសាស្ត្រខ្លះក៏ពោលថាជ្រៀងបំភ្លៃប្រវត្តិសាស្ត្រហើយជាកូនខ្មែរដែរហើយជាតារាល្បីទៀតក្រុមការងារក៏មានមិនធ្វើការខ្ជាក់ជែកមិនអត់ដឹងពីរឿងឯកសារប្រវត្តិសាស្ត្រខ្លួនឯងចឹងជាដើមហើយគិតត្រឹមម៉ោង 5 រសៀលថ្ងៃទី 4 ខែមិថុនាឆ្នាំ 2023 នេះគេមិនទាន់ឃើញមានការឆ្លើយតបយ៉ាងណាពីតារាចម្រៀងមាសសុខសុភានៅឡើយនោះទេអញ្ចឹងប្រិយមិត្តអស់គ្នាបាទមាសសុខសុភាបាទរងបាទការរិះគន់ធ្ងន់ធ្ងរមែនតើបាទពីរឿងរ៉ាវបាទដែលចេញបទចម្រៀងបាទមរណភាពស្វាមីជ័យវរ្ម័នទី 7 ជាដើមហ្នឹងណាបងប្អូនតើតទៅទៅនឹងអត្ថបទព័ត៌មានក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា